បាទជំរាបសួរពុកម៉ែបងប្អូនទាំងគ្នានេះដែរគឺជាលេខសមាជិកកាលពីម៉ោង10:35សាមញ្ញសម្រាប់សិស្សៗទាំងអស់គ្នាដែលគាត់យកលេខខ្មែរពីខាងលោកគ្រូសម្រាប់គាត់ចូលជាសមាជិកសម្រាប់ថ្ងៃទី9ខែ3ឆ្នាំ2025កាលពីសាមញ្ញប៉ុស្តិ៍ A លោកគ្រូបានឲ្យ02និងប៉ុស្តិ៍ B លោកគ្រូបានឲ្យ B 154គឺថាលទ្ធផលយើងចូលចំតែម្ដងចូលប៉ុស្តិ៍ A និងប៉ុស្តិ៍ B លេខតូចលេខធំមួយក្រុមមួយក្រុមគឺលទ្ធផលឆ្នោតខ្មែរក្រុមហ៊ុនឆ្នោតខ្មែរតែម្ដងហើយសម្រាប់សិស្សៗទាំងអស់គ្នាចង់បានលេខមួយគ្រាប់បុកចំចំច្បាស់ច្បាស់អញ្ចឹងសិស្សៗទាំងអស់គ្នាធ្វើតាមលក្ខខណ្ឌរបស់លោកគ្រូទាំងអស់គ្នាដែលលោកគ្រូរៀបរាប់ដូចតទៅពុកម៉ែបងប្អូនចង់បានសម្រាប់ថ្ងៃទី10នេះលោកគ្រូមានលេខច្បាស់អញ្ចឹងទៀតហើយមកក្របប៉ុស្តិ៍ A និងប៉ុស្តិ៍ B គឺធានាបានចេញចំព្រោះលេខលោកគ្រូបានទិញមកពីខាងមេធំរបស់លោកគ្រូគឺលេខច្បាស់តែម្ដងសម្រាប់សិស្សៗទាំងអស់គ្នាចង់បានធ្វើតាមលក្ខខណ្ឌរបស់លោកគ្រូទាំងអស់គ្នាគ្រាន់តែធ្វើតាមលក្ខខណ្ឌរបស់លោកគ្រូដែលលោកគ្រូបានណែនាំដូចតទៅតោះយើងទៅមើលលក្ខខណ្ឌរបៀបចូលជាសមាជិកទាំងអស់គ្នាបើចង់បានលេខច្បាស់ឆ្នោតខ្មែរឬក៏ឆាត់យួនអីសិស្សៗទាំងអស់គ្នាធ្វើតាមលក្ខខណ្ឌរបស់លោកគ្រូទាំងអស់គ្នាទៅនេះពុកម៉ែបងប្អូនទាំងគ្នារបៀបចូលជាសមាជិករបស់លោកគ្រូអត់មានអីវែងឆ្ងាយទេពុកម៉ែបងប្អូនមើលទាំង3ចំណុចនេះទៅទី1គ្រាន់តែចុច Subscribe បើកខាងកណ្ដឹងអានេះទី1សម្រាប់ចំណុចទី1 Subscribe បើកខាងកណ្ដឹងទី2ចុច Like ឬមេដៃឡើងលើម្នាក់មួយហើយទី3ចុចទស្សនាវីដេអូរបស់លោកគ្រូតាំងពីដើមរហូតចប់ហើយជាពិសេសពុកម៉ែបងប្អូនកុំភ្លេចជួយចុច Share ម្នាក់មួយម្នាក់ពីរផងគ្រូមើលឃើញថាពុកម៉ែបងប្អូនណាបាន Share បានធ្វើតាមលក្ខខណ្ឌរបស់គ្រូគ្រប់ទាំង4ទាំង5ចំណុចដែលលោកគ្រូបានរៀបរាប់នេះសិស្សៗទាំងអស់គ្នាបានចូលជាសមាជិករបស់គ្រូ free តែម្ដងដោយពុំមានយាលុយយាថ្លៃសេវាយាថ្លៃប្រាក់ពីពុកម៉ែបងប្អូន100មួយរៀលឬក៏មកកាក់មួយសែនទេគឺចូលដោយ free តែម្ដងឲ្យតែធ្វើតាមលក្ខខណ្ឌរបស់គ្រូដែលលោកគ្រូបានណែនាំទាំង4និង5ចំណុចនេះសិស្សៗទាំងអស់គ្នានឹងបានចូលជាសមាជិកតែម្ដងទទួលបានលេខប៉ុស្តិ៍ A មកគ្រាប់ចំនិងប៉ុស្តិ៍ B លេខធំមកគ្រាប់ចំចំអរគុណច្រើនជម្រាបលា។